្លិចនៅត្រង់លេខ2រួចទាំងអស់គ្នាចុច OK បន្តមកទាំងអស់គ្នាគ្រាន់តែដាក់ cursor នៅក្នុងមុខពាក្យរួចចុច Tab OK បន្តមកខ្ញុំដាក់សញ្ញានៅមួយហើយចុច Tab មួយទៀតបាទសួស្តីអ្នកទាំងអស់គ្នាស្វាគមន៍មកកាន់វីដេអូកន្លឹះខ្លីៗរបស់សាលា Master IT នៅក្នុងវីដេអូនេះគឺខ្ញុំមានទៅលើកន្លឹះមួយតទៅទៅនឹងការប្រើប្រាស់មុខងារ Tab នៅក្នុងកម្មវិធី Microsoft Word ចឹងដើម្បីឲ្យទាំងអស់គ្នាកាន់តែច្បាស់គឺខ្ញុំមានទៅលើឧទាហរណ៍មួយអញ្ចឹងនៅក្នុងនេះឧទាហរណ៍ថាខ្ញុំចង់ដាក់សញ្ញាចុចចុចនៅពីមុខពាក្យទាំងអស់ហ្នឹងអូខេខ្ញុំដាក់សញ្ញាចុចចុចនៅពីមុខឈ្មោះចឹងទៅដើម្បីឲ្យគេពេញឈ្មោះបាទចំពោះការដាក់ហ្នឹងគឺខ្ញុំចុចសញ្ញាចុចចុចលើ Keyboard បាទចំពោះការដាក់សញ្ញាចុចចុចបែបហ្នឹងគឺត្រឹមត្រូវក៏ប៉ុន្តែដោយទាំងអស់គ្នាឃើញអញ្ចឹងគឺអាចធ្វើឲ្យការប្រើប្រាស់របស់យើងហ្នឹងគឺអត់ស្មើគ្នាទេអញ្ចឹងយើងមានវិធីសាស្ត្របែបណាលឿនជាងនឹងហើយអាចធ្វើឲ្យការតារំទៅលើសញ្ញាចុចចុចរបស់យើងនឹងបានស្មើគ្នាអញ្ចឹងជាដំបូងទាំងអស់គ្នាលុបសិនអូខេយើងទាំងអស់គ្នាលុបសិនមកបាទអញ្ចឹងទាំងអស់គ្នាត្រូវមានពាក្យដែលអ្នកទាំងអស់គ្នាចង់ដាក់សញ្ញាចុចចុចនឹងសិនមកបន្តមកទៀតទាំងអស់គ្នាស្លេចទាំងអស់អូខេអញ្ចឹងកន្លែងហ្នឹងទាំងអស់គ្នាត្រូវការដាក់ Tab អញ្ចឹងកន្លែងហ្នឹងគឺខ្ញុំដាក់កន្លែងលេខ21ហើយដាក់កន្លែងលេខ81ដើម្បីតារំបន្តមកទៀតទាំងអស់គ្នាគ្រាន់តែដបល់คลิกទៅលើ Tab ណាមួយក៏បានដែរអញ្ចឹងខ្ញុំដបល់คลิกលើ Tab ចុងក្រោយហ្នឹងទៅបន្តមកចេញទៅលើផ្ទាំងបែបហ្នឹងមួយអញ្ចឹងនៅត្រង់កន្លែងនេះគឺមានលេខ2និងលេខ8អញ្ចឹងចំពោះ2សង់ទីម៉ែត្របានន័យថាជាទីតាំងចាប់ផ្ដើមដំបូងរហូតមកដល់ Tab ទី1របស់យើងនេះអញ្ចឹងមានប្រវែង2សង់ទីម៉ែត្រអញ្ចឹងនៅចន្លោះហ្នឹងគឺខ្ញុំអត់ចង់បានអីទេអញ្ចឹងទាំងអស់គ្នាយកណាំហើយទាំងអស់គ្នាចុច Z 1អូខេបន្តមកទៀតលេខ8អញ្ចឹងនៅត្រង់លេខ8សង់ទីម៉ែត្រហ្នឹងគឺគិតចាប់ពីចំណុចលេខ2រហូតមកដល់លេខ8អញ្ចឹងនៅត្រង់ចន្លោះហ្នឹងគឺខ្ញុំចង់បានសញ្ញាចុចចុចទាំងអស់គ្នាគ្រាន់តែคลิกនៅត្រង់លេខ2រួចទាំងអស់គ្នាចុច OK ដោយសារវាជាទីតាំង Tab ចុងក្រោយបន្តមកទាំងអស់គ្នាគ្រាន់តែដាក់ cursor នៅក្នុងមុខពាក្យរួចចុច Tab អូខេបន្តមកខ្ញុំដាក់សញ្ញានៅមួយហើយចុច Tab មួយទៀតអញ្ចឹងគឺចេញសញ្ញាចុចចុចអីណាអូខេអញ្ចឹងចំពោះការធ្វើបែបហ្នឹងគឺលឿនហើយអាចធ្វើឲ្យសញ្ញាចុចចុចរបស់យើងនឹងត្រឹមបានស្មើស្អាតទៀតបាទចំពោះការប្រើប្រាស់ Tab នេះគឺខ្ញុំបានដកស្រង់ចេញពីចំណុចមួយនៅក្នុងមេរៀនវគ្គកុំព្យូទ័ររដ្ឋបាលបើសិនជាអ្នកទាំងអស់គ្នាមានចំណាប់អារម្មណ៍ចង់អភិវឌ្ឍសមត្ថភាពរបស់ខ្លួនបន្ថែមកុំភ្លេចប្រឹក្សាចុះឈ្មោះឥឡូវនេះជាមួយនឹងសាលា Master IT ដើម្បីទទួលបាននូវឱកាសប្រូម៉ូសិនពិសេសបាទសូមអរគុណកុំភ្លេចជួបគ្នានៅវីដេអូក្រោយៗទៀតវ៉ាវលុយមែនបើចូលតម្លៃ5ដុល្លារ8ដុល្លារនិង12ដុល្លារក្នុងមួយវគ្គសម្រាប់ការចូលទិញមេរៀននៅខ្លួនឯងនៅលើ App Master IT ប៉ុន្តែលោកអ្នកចេះទិញមេរៀននៅខ្លួនឯងនៅលើ App Master IT ហើយនៅបើសិនជានៅទេអាចមើលវីដេអូនេះបានអញ្ចឹងងាយងាយទេសម្រាប់ជំហានដំបូងលោកអ្នកត្រូវធ្វើការ Download App ជាមុនសិនទៅពេលដែល Download App រួចគ្រាន់តែចុចចូលទៅកាន់ App រួចចុចទៅលើប៊ូតុងវគ្គសិក្សាហើយជ្រើសរើសវគ្គណាមួយដែលលោកអ្នកចង់ចូលឈ្មោះលោកអ្នកអាចចុចទៅលើវគ្គនឹងបានហើយនៅខាងក្រោមនេះគឺជាព័ត៌មានលម្អិតទាក់ទងជាមួយនឹងវគ្គសិក្សាហើយសម្រាប់ការទិញលោកអ្នកគ្រាន់តែចុចទៅលើប៊ូតុងទិញវគ្គសិក្សានៅខាងក្រោមនេះទេហើយធ្វើការបង់ប្រាក់ស្វ័យប្រវត្តិតាមរយៈ ABA ឬក៏ KHQR code អញ្ចឹងលោកអ្នកអាចធ្វើការទិញមេរៀននឹងបានហើយហើយអាចចូលមើលមេរៀនបានភ្លាមភ្លាមអញ្ចឹងតោះនៅចាំមេទៀតយកឱកាសចំណេញនេះទៅអស់គ្នាហើយកុំភ្លេចចូលទិញមេរៀនដោយខ្លួនឯងនៅលើ App Master ឥឡូវនេះណា App Master IT រៀនចេះបានលឿនចំណាយប្រាក់តិចចេះជំនាញស្ទាត់និងអាចប្រឡងយកវិញ្ញាបនបត្របានទៀតផង